Japanese Yes, I am the King Le Parfum នេះគឺជា clone របស់ Bleu de Chanel Parfum អ្នកទាំងអស់គ្នាគ្រាន់តែឃើញរូបរាងដបក៏នឹកឃើញដល់ Bleu de Chanel ដែរថាវាដបពណ៌ខ្មៅអក្សរពណ៌ទឹកមាសគម្របក៏ឆក់ដូចគ្នា Nice. Yeah. គាត់តែថានេះគេធ្វើឲ្យវាខ្ពស់ជាងអញ្ចឹងណាក្លិននេះគឺស្រដៀងគ្នាខ្លាំងមែនតើទៅនឹង Bleu de Chanel Parfum អាចថាចន្លោះពី90ទៅ95%វាមានភាពបែប aromatic, fresh, spicy, powdery, woody អ្នកណាក៏ចូលចិត្តក្លិនរបស់ Bleu de Chanel ដែរវាចេញយូរឆ្នាំហើយ still mass appealing, still classy, modern ហើយ still is very attractive ទៀតផងក្លិនហ្នឹងប៉ុន្តែថាវារៀងសាំដែរព្រោះវាដដែលដដែលពេកអញ្ចឹងណាវាចេញយូរហើយហើយមនុស្សគេក៏ប្រើច្រើនដែរក្លិនមួយហ្នឹងភាពខុសគ្នារវាង Yes, I'm the King Le Parfum ហើយនិង Bleu de Chanel Parfum គឺថា opening របស់វា Bleu de Chanel Parfum វាមានអារម្មណ៍ថារៀងស្រស់ស្រាយខ្លាំងជាងអានេះណាហើយមានអារម្មណ៍ថាអានោះមុតខ្លាំងជាងព្រោះថា Bleu de Chanel វាមាន note របស់ mint, lemon zest បើ Yes, I'm the King វិញវាហឺបែបរុក្ខជាតិបៃតងដោយសារ coriander ហើយនិង nutmeg អញ្ចឹងវារៀងហឺខុសគ្នា opening បន្តិចក៏ប៉ុន្តែវាស្រដៀងគ្នាដែរអានេះវាមានបែបរៀង floral touch ព្រោះថាវាមានផ្លាកផ្កា iris ហើយនិង violet ក្នុងតែធ្វើឲ្យទឹកអប់នោះវាមានលក្ខណៈ full body ជាងមុនអញ្ចឹងទៅក៏ប៉ុន្តែបើថាឲ្យមានក្លិនផ្កាខ្លាំងគឺអត់ទេអ្វីដែលអ្នកទាំងអស់គ្នាទទួលបានគឺក្លិន iris នោះវាធ្វើឲ្យវាមានភាពជាម្សៅហើយមានក្លិនឈើខ្លាំងផងដែរក្នុងហ្នឹងចំណុចខុសគ្នាមួយទៀតគឺថា sandalwood ព្រោះ Yes, I am the King Le Parfum វាដូចរៀងខុសគ្នាពី sandalwood នៅក្នុង Bleu de Chanel អាភាពបែកម្សៅរបស់វាហ្នឹងគឺវាអត់ដូចគ្នាទេសម្រាប់ខ្ញុំ Bleu de Chanel វា feel like almost airy, powdery ក៏ប៉ុន្តែអានេះវា feel like រៀង sandalwood រៀងស្ងួតហើយរៀងចង់ចូលបែបធ្ងន់ហ្មងទេហ្នឹងហើយក្លិនវាវាខុសគ្នាបែបប៉ុណ្្នឹងឯងក៏ប៉ុន្តែបើនិយាយពី overall ដូចខ្ញុំនិយាយមុននឹងដែរគឺវា around 90ទៅ95%ស្រដៀងគ្នាបើសិនជាអ្នកទាំងអស់គ្នាចូលចិត្ត Bleu de Chanel Parfum, this is a good alternative ហ្មងខ្ញុំហ៊ានធានាថាក្លិននេះគឺល្អគឺអ្នកទាំងអស់គ្នាអាចសឹងតែអាចប្រើជំនួសបាន Bleu de Chanel Parfum ហ្មងបើនិយាយត្រឹមតែក្លិនតែមួយមុខណាអានេះគឺជាទឹកអប់ដែលផលិតនៅប្រទេសបារាំងហើយឈ្មោះវាវាគេដាក់ថា Le Parfum ទៀតចឹងមានន័យថាកម្រិតប្រេងវាដល់ Parfum ចឹងមានន័យថាវានឹងជាប់បានយូរក៏ប៉ុន្តែជាក់ស្ដែងឈ្មោះ Le Parfum ហ្នឹងគឺដូចបោកយើងអញ្ចឹងនិយាយតាមត្រង់កម្រិតប្រេងដែលគេដាក់នៅក្រោមនេះគឺ Eau de Parfum ទេក៏ប៉ុន្តែបើប្រើប្រាស់បទពិសោធន៍ជាក់ស្ដែងហ្មងអានេះ perform like eau de toilette ច្រើនជាងភាពជាប់របស់វាគឺរៀងសពិចសពិលមែនណាសម្រាប់ខ្ញុំថ្ងៃខ្លះទៅខ្ញុំជាប់បានប្រហែល6ម៉ោងឡើងថ្ងៃខ្លះទៅខ្ញុំជាប់បាន7ម៉ោងឡើងហើយយ៉ាគឺវាខុសគ្នាអាចថាមកពីកលៈទេសៈដែលខ្ញុំប្រើឬក៏ប្រភេទសាច់កណាត់ដែលខ្ញុំពាក់ដែលវាធ្វើឲ្យជាប់ខុសគ្នាអញ្ចឹងអាចក៏ថាអាចបានដែរក៏ប៉ុន្តែអ្វីដែលខ្ញុំច្បាស់ហ្មងគឺភាពភាយរបស់វាគឺភាយបានត្រឹមតែ40នាទីគត់តែប៉ុណ្ណោះក៏មកទៀតវាចាប់ផ្ដើមធ្លាក់ទៅជាតតែយើងហិតដល់អាវមកបើខ្ញុំធំក្លិនវាហើយបើនិយាយពីអាហិតដល់អាវนั่นទៀតគឺខ្ញុំហិតដឹងវាបានត្រឹមតែម៉ោងទី5ទេទេដល់ចាប់ផ្ដើមពីម៉ោងទី6ឡើងតតែយើងហិតហើយហិតទៀតហិតហើយហិតទៀតបើខ្ញុំមានអារម្មណ៍អូវានៅរៀងជាប់ដែរអញ្ចឹងណាអញ្ចឹងអានេះគឺបើនិយាយពីគឺជាប់ពីពេលរបស់វាគឺ below average សម្រាប់ខ្ញុំដោយសារតែមូលហេតុនឹងឯងធ្វើឲ្យទឹកអប់នេះវាខុសពី Bleu de Chanel ដែល Bleu de Chanel គឺ very versatile ខ្លាំងមែនតើអ្នកទាំងអស់គ្នាប្រើទៅធ្វើការទៅ office ខែក្តៅខែត្រជាក់ចូលរួមកម្មវិធីទៅហាត់ប្រាណគឺអែមខ្លាំងមែនតើ Nice. តែដោយសារតែ performance របស់ទឹកអប់មួយគឺខ្សោយធ្វើឲ្យវារៀង less versatile ជាង Bleu de Chanel Parfum គឺអានេះយើងអាចប្រើបានតែសម្រាប់ទៅធ្វើការទៅរៀនទៅហាត់ប្រាណតែប៉ុណ្ណោះអ្នកទាំងអស់គ្នាអត់អាចប្រើនេះទៅចូលរួមកម្មវិធីបានទេដោយសារតែភាពភាយរបស់វាគឺអត់សូវភាយខ្លាំងហើយភាយបានមួយផ្លែតភាពជាប់របស់វាក៏អត់ជាប់បានយូរអញ្ចឹងបើអ្នកទាំងអស់គ្នាចូលរួមកម្មវិធីប្រើក្លិនហ្នឹងគឺអ្នកទាំងអស់គ្នានឹងមិនលេចធ្លោគេនឹងមិនធំក្លិនអ្នកទាំងអស់គ្នាទេព្រោះថាក្លិនទឹកអប់ផ្សេងដែលអ្នកផ្សេងចូលរួមកម្មវិធីនឹងលុបពីលើក្លិនមួយនេះតែម្ដងជាចុងក្រោយទឹកអប់នេះខ្ញុំឲ្យ rating បានត្រឹមតែ7កន្លះលើ10ទេវាស្អាតលើ Parfum។